បងប្អូនមានលុយជាង100,000បងប្អូនធ្វើការទិញផ្ទះនៅភ្នំពេញបានត្រឹមតែផ្ទះល្វែងទេបើសិនជាបងប្អូនដែលមានលុយជាង100,000ហើយបងប្អូនចង់មើលផ្ទះវីឡាផ្ទះមួយដីមួយបែបនេះបងប្អូនអាចអញ្ជើញមកមើលនៅ Borei HM Lucky Home បានសម្រាប់ម៉ូតនេះគឺយើងបានរហូតទៅដល់4បន្ទប់គេងណាបងប្អូនអ្នកគ្នាហើយនៅក្រោមវេរ៉ង់ដានេះគឺបងប្អូនអាចធ្វើការចតឡានបានរហូតទៅដល់2គ្រឿងនៅជាន់ផ្ទាល់ដីយើងមានបន្ទប់គេងមួយផ្ទះបាយមួយបាទបន្ទប់ទឹកមួយហើយទៅជាន់ខាងលើគឺយើងមានរហូតទៅដល់3បន្ទប់គេងធំធំទៀតអញ្ចឹងសម្រាប់បងប្អូនដែលចង់ឃើញបាទវីដេអូនៅក្នុងផ្ទះបងប្អូនដែលមានជា Telegram បងប្អូនធ្វើការតម្លាក់លេខដែលប្រើជា Telegram ខ្ញុំនឹងផ្ញើព័ត៌មានបាទលំអិតផ្ញើវីដេអូពេញជូនទៅដល់បងប្អូនទាំងគ្នាតែម្ដងហើយបើនិយាយពីទីតាំងគឺទីតាំងល្អខ្លាំងមែនទែនបងប្អូនទាំងគ្នានេះបាទគឺជាផ្សារទំនើបរបស់ Borei HM Lucky Home គឺនៅជាប់នឹងផ្សារទំនើបរបស់ Borei HM Lucky Home តែម្ដងផ្ទះនេះគឺសល់តែមួយផ្ទះទេបងប្អូនណាបាទលក់បង្ហើយបាទតម្លៃត្រឹមតែ130,000ជាងទេអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបងប្អូនធ្វើការតម្លាក់លេខនៅក្នុងវីដេអូមួយនេះខ្ញុំនឹងផ្ញើព័ត៌មានលម្អិតជូនទៅដល់ពុកម៉ែបងប្អូនទាំងគ្នាបាទពីខ្ញុំបាទរាវីសូមអរគុណនិងសូមជម្រាបលាបាទ ផ្ទះក្នុងក្តីស្រមៃនៅក្នុងបុរី HM Lucky Home។